អរព្រះអង្គនៃកូនសូមស្វាគមន៍មកវត្តអូក្លង់ថ្មីព្រះអង្គតមកនិមន្តមកដល់យប់មិញហើយគណៈចង់ចង់ដឹងចង់អបជាយើងខ្មែរនឹងថាព្រះអង្គមកហ្នឹងមើលកងនៅយូរឬឆាប់ហើយមានដំណងអ្វីខ្លះសូមនិមន្តដំណងមករៀនសូត្រដើម្បីជួយផ្នែកខាងសាសនាអញ្ចឹងហ៎រៀនសូត្រទីរៀនតំណាក់ដំណងសាសនាជាមួយនឹងសាសនាបរទេសឬជាជាតិបរទេសដើម្បីនាំឲ្យពិភពលោកនិងប្រជាជនខ្មែរក៏ដូចជាជាតិបរទេសនាំមកនូវសុខសន្តិភាពតាមបែបពុទ្ធសាសនាឆ្នាហើយព្រះអង្គមករៀននៅកន្លែងណានេះគុនមកនេះតាមរយៈសមាគមរបស់សម្ដេចព្រះមហាកុសលនេះហៅថារៀនសូត្រហ្នឹងនៅលើខាងសមាគមនឹងចាត់ចែងថាជាពិសេសលោកអើមនីរដ្ឋថានឹងឲ្យស្មារតីនៅកន្លែងណាអញ្ចឹងអត់ដឹងឥឡូវទេកូនណាអត់ដឹងអត់ដឹងហើយទេកូនមានដំណងមកនឹងកងនៅយូរនៅឆាប់ឬនៅយូរទេកូនឬក៏ចាំរៀនហើយទៅវិញរឿងនេះយើងមិនតន់បានដឹងពីកិច្ចការងារដែលត្រូវរៀនសូត្រហើយកិច្ចការងារដែលត្រូវយើងគម្រើការនៅកន្លែងណាតទៅទៀតអត់ដឹងទេកូនណាអញ្ចឹងណាហើយចុះទេកូនចង់ទេកូនធ្លាប់ទេសនានៅស្រុកខ្មែរតស្រុកស្រុកទេកូនមកនេះហើយទេកូនចង់ផ្ញើទៅបងប្អូនស្រុកខ្មែរមានសន្និការថ្មីទេកូនមានផ្ដាំផ្ញើថាការទំនាក់ទំនងសព្វសាយសាសនាប្រកួតឲ្យទលំទលីទៅដល់ពិភពលោកឬសូម្បីប្រជាជនទូទៅនឹងវាមានការខ្វះចន្លោះមួយដោយសារប្រសងខ្មែរយើងជាពិសេសអ្នកធម្មកថានឹងលោកចាំបានតែភាសាខ្មែរទេគណាចឹងលោកមិនអាចសព្វសាយទលំទលីទៅបានទេនៅខ្វះចំណេះខាងទំនាក់ទំនងជាមួយនឹងអន្តរជាតិផ្សេងផ្សេងទៀតគណាដូច្នេះទានទាត្រូវទៅសិក្សារៀនសូត្របន្តបន្ថែមដើម្បីឲ្យការផ្សព្វផ្សាយសាសនាឆ្លើយតបជាពុះអន្តរជាតិឬអ្នកប្រសាទក្នុងសង្ខានសាលាឬកិច្ចប្រជុំនានានឹងឲ្យវាកាត់ទៅទៅទៀតគណាហើយចុះតែគេឲ្យវីសាមកនឹងគេឲ្យប្រមាណគេឲ្យមកនៅគេឲ្យគេឲ្យមកមកមើលតែមើលក្រុមការណាអញ្ចឹងហ្នឹងគេមានគណាត្រូវការនៅទីណាក៏បានគឺអញ្ចឹងហ្នឹងចុះគាត់ទៅដាក់ត្រូវការដោយព្រះមហាគុណនំអញ្ចឹងណាគណាលោកអាចពង្រឹងការពេញពិភពលោកអញ្ចឹងហ្នឹងអញ្ចឹងគឺមានកំណត់ទៅវិញទេកូនណាចំហអត់មានកំណត់ទេអញ្ចឹងអញ្ចឹងហើយចុះចុះកត់ដូចកូននេះកត់23 24នេះកូនកត់23អញ្ចឹងហើយចុះព្រះអង្គអនិមន្តមកអញ្ចឹងហើយចុះមានអ្នកណាគេដែលមើលខុសត្រូវខាងហ្នឹងកូនលោកនៅកត់ហ្នឹងជាអនុកត់គ្រប់គ្រងបន្តទៀតអញ្ចឹងហ្នឹងអញ្ចឹងអញ្ចឹងអ្វីៗព្រះអង្គបានរៀបចំរួចសាច់ហើយគឺអត់មានបញ្ហានេះកូនណាអត់មានបញ្ហាអីទេហើយក៏យើងក៏មិនបានកំណត់ថានឹងត្រឡប់ទៅវិញនៅថ្ងៃណាថ្ងៃណាដែរប៉ុន្តែជីវិតយើងពង្រើការក្នុងសាសនាទោះទៅទោះមកទោះអីនៅលើកាតព្វកិច្ចរបស់យើងដែលត្រូវទៅមានភារកិច្ចត្រូវពង្រើការនៅប្រទេសខ្មែរក៏យើងទៅទៅប្រទេសណាក៏យើងត្រូវទៅដើម្បីក្នុងទួលនីតិការងារជួយសាសនាចា៎ហើយចុះព្រះអង្គភាសាអង់គ្លេសព្រះអង្គចេះភាសាអង់គ្លេសហើយចឹងភាសាអង់គ្លេសចេះបាទពីមកនៅស្ទើរកន្លែងហ្នឹងមកចង់មករៀនឥឡូវលើថាជួបជាមួយលោកគ្រូភាសាខ្មែរថាតាទីស្ទូហ្នឹងថាចង់មកទទួលហ្នឹងបង្រៀនអង់គ្លេសអាត្មានឹងដំបូងកណាលីកណាលីថាអញ្ចឹងអមតែកូនកណាលីថាពុតបរិស័ទនៅវត្តនេះចង់រៀនធម៌តើព្រះអង្គមានគោលបំណងបង្រៀនពួកគាត់ធម៌ឬទេធម៌ម៉ាមិនមែននេះទេអាកន្លែងណាអាចចេះបង្រៀនបានក៏អត់កំណាញ់អត់លះដែរនឹងបង្រៀនអញ្ចឹងហ៎ប៉ុន្តែសូមឲ្យពុទ្ធបរិស័ទហ្នឹងបង្រៀនអាត្មាឲ្យចេះនិយាយអង់គ្លេសគេ
ខាងអូម៉ៃមកតែកូនបើបើនេះកូនបង្រៀននេះកូនបង្រៀនបើជាថ្នាក់អីមិនចឹងដែរថ្នាក់ឬក៏អីនេះកូននៅលើអ្វីដែលគាត់ចង់បានហើយនៅលើអ្វីដែលអាត្មាអាចជួនបានអញ្ចឹងអញ្ចឹងមានថ្នាក់កម្រិតអត់មានអីទេអាចជាការឆ្ងល់តណាសួរតណាចង់បង្រៀនតណាសួរតណោះទៅហើយអញ្ចឹងនៅលើអាត្មាតើអាចប្រាប់គេអាចបង្រៀនគេបានឬអត់អញ្ចឹងចុះបើព្រះអង្គបង្រៀនទៅដោយឧបមាទៅនៅ San Francisco គេរៀនថ្ងៃអាទិត្យបើព្រះអង្គបង្រៀនថ្ងៃសៅរ៍ពួកយើងមក San Francisco អាចចូលរួមបានរឿងនេះអាត្មាមិនមានគោលបំណងមកថាមកបង្រៀនធម៌ឋានៈកម្រិតណាកម្រិតណាទេអាស្រ័យទៅលើកលៈទេសៈនិងចំណេះដឹងនិងការឆ្លៀតពេលរបស់ពុទ្ធបរិស័ទចា៎ហើយនៅអាត្មាអាចមានលទ្ធភាពអត់ចំណេះថានៅពេលដែលគាត់ចង់រៀនហ្នឹងតើគាត់ចង់រៀនពីអីហើយអាត្មាអាចរៀនកន្លែងនោះបានឬអត់ប៉ុណ្ណឹងមិនមែនពួកគាត់មិនដឹងថាអ្វីដែលសំខាន់មែនតើបងទៅដឹងថាអ្វីក៏សំខាន់បានមិនចាស់ត្រង់តែខ្ញុំញាតពុទ្ធបរិស័ទនៅទីនេះចេះធម៌ច្រើនចោះសង្ឃច្រើនជាងអាត្មាមកអរគុណច្រើនហើយចុះប្រអងមានអ្វីដែលផ្ដំទៅទៀតនេះគុនកណានឹងយកទៅផ្សាយតាមតែទេតាមថាអាត្មាគោលំណងរបស់ព្រេចនេះសូមឲ្យញោមញាតទាំងនៅស្រុកខ្មែររបស់ព្រេចហ្នឹងកុំសង្ស័យគឺគោលំណងមករៀននេះមកសិក្សារៀនសូត្រដើម្បីបង្កើនចំណេះពីព្រោះបើយើងធ្វើជាអ្នកជួយគេសង្ស័យទៅគេក៏រៀនសមត្ថភាពគ្រប់គ្រាន់ណាចា៎តែខ្វះចំណុចណាយើងមកបន្ថែមចំណេះយើងត្រង់ចំណុចនោះដើម្បីឲ្យទៅទទួលចលីក្នុងការព្រើការផ្សព្វផ្សាយសាសនាទេណាសូមអរគុណសូមស្វាគមន៍ប៉ាន់កុំលាអរគុណច្រើន